ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណជាទីមេត្រីមេធាវីអមរិកាំងមួយរូបដែលជំនាញខាងច្បាប់អន្តរជាតិបានប្រមាណថានយោបាយដ៏ខ្មៅកខ្វក់របស់លោកហ៊ុនសែនក្នុងរយៈពេលចុងក្រោយនេះគឺកាន់តែបន្ថែមបន្ទុកដល់ធំដល់ពាក្យបណ្ដឹងជាច្រើនទៀតនៅក្នុងតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ចាំមេធាវីរូបនោះអះអាងថាការឃុំឃាំងលោកកឹមសុខាប្រធានគណៈបក្សប្រជាជាតិការធ្វើទុកបុកម្នេញប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការបណ្ដេញក្រុមអង្គការក្រៅរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកចេញពីកម្ពុជានោះកាន់តែធ្វើឲ្យកម្ពុជាខាតបង់ប្រយោជន៍ជាច្រើនជាពិសេសគឺនៅលើកិច្ចការទំនាក់ទំនងរបស់ខ្លួនលើឆាកអន្តរជាតិចាសសូមអញ្ជើញស្ដាប់បទសម្ភាសន៍របស់លោកតាំងសារដាជាមួយនឹងលោកម៉ាក់ម៉ូស្ទិនដែលជាមេធាវីនៃក្រុមហ៊ុនច្បាប់ Office Comment ដែលមានសេចក្តីដូចតទៅជម្រាបសួរលោក Mark Moston បាទជម្រាបសួរបាទលោក Mark Moston ក្នុងបរិបទនយោបាយចុងក្រោយលោកហ៊ុនសែនបានព្យាយាមបំផ្លាញបកប្រឆាំងឃុំឃាំងមេដឹកនាំបកប្រឆាំងឃុំឃាំងអ្នកទស្សនយោបាយនិងធ្វើបាបដល់បណ្ដាញសារព័ត៌មានជាច្រើនទៀតនៅមុនការបោះឆ្នោតជាតិឆ្នាំ2018ដូច្នេះតើការធ្វើបែបនេះអាចជាយុទ្ធសាស្ត្រល្អដែរទេបាទNo, I think it's a terrible way. I think it's short, very short-sighted. I think ខ្ញុំគិតថាយុទ្ធសាស្ត្របែបនេះគឺជាគំនិតដ៏ល្ងង់បំផុតហើយក៏ជាការគិតខ្លីគំនិតរបស់លោកហ៊ុនសែននៅពេលនេះគឺគាត់ចង់បង្ហាញថាគាត់នឹងជាបរិះខ្លាំងហើយចង់ឲ្យគេឯងនឹងខ្លបខ្លាចប៉ុន្តែគាត់មិនត្រូវបង្ហាញអំពីភាពទន់ខ្សោយរបស់គាត់តាមរយៈការកំចាត់ក្រុមសត្រូវរបស់ពួកគាត់នោះទេគាត់ជាមនុស្សដែលព្យាយាមបង្ហាញពិភពលោកថាគាត់ជាមេដឹកនាំនៃប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យក៏ប៉ុន្តែជាការពិតគឺមិនមែនដូច្នេះទេលោកហ៊ុនសែនជាមេដឹកនាំដែលរំលោភនីតិរដ្ឋនិងគោលការណ៍ប្រជាធិបតេយ្យសម្បើមខ្លាំងណាស់បានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងបង្កភាពស្មុគស្មាញនិងភាពចម្រូងចម្រាសជាមួយសហរដ្ឋអាមេរិកដូចជាករណីបណ្ដេញអង្គការរបស់អាមេរិកមួយចំនួនចេញពីកម្ពុជានិងចោទសហរដ្ឋអាមេរិកនៅពីក្រោយគម្រោងធ្វើបដិវត្តពណ៌នៅកម្ពុជាជាដើមប្រសិនបើលោកហ៊ុនសែននៅតែបន្តការចំនួនជាមួយសហរដ្ឋអាមេរិកទៀតតើនឹងធ្វើឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរដើរផ្ទុយគ្នាបែបណាដែរបាទ I don't think Hun Sen is doing a very good job because what he's done is he's aligned himself at one point with the United States ខ្ញុំគិតថាកន្លងមកហ៊ុនសែនបានសហការល្អជាមួយអាមេរិកក្នុងបំណងចង់ឲ្យបានលុយពីសហរដ្ឋអាមេរិកដើម្បីយកមកកសាងប្រទេសរបស់ខ្លួនក៏ប៉ុន្តែឥឡូវនេះលោកហ៊ុនសែនមានចង្វាយញីថ្មីមួយហើយគឺប្រទេសចិនឯណោះទៅវិញទេខ្ញុំគិតថាលោកហ៊ុនសែននឹងមានអនាគតខ្លីណាស់ប្រសិនបើគាត់ខ្សែបគប់ជាមួយចិនខ្ញុំគិតថាគាត់គួរតែព្យាយាមធ្វើឲ្យមានតុល្យភាពជាមួយនឹងអន្តរជាតិវិញទៅជាការប្រសើរជាងអ្វីដែលខ្ញុំសង្កេតឃើញសប្តាហ៍នេះគឺលោកហ៊ុនសែនចាត់ទុកសហរដ្ឋអាមេរិកជាសត្រូវរបស់គាត់ដោយសារតែគោលបំណងរបស់សហរដ្ឋអាមេរិកគឺការលើកកម្ពស់ប្រជាធិបតេយ្យលើកដំកើសេរីភាពនៅក្នុងការបញ្ចេញមតិសិទ្ធិនៅក្នុងការចូលរួមប្រជុំនិងលើកដំកើឲ្យមានគណៈបកនយោបាយជាដើមដូច្នេះការសែបគប់របស់លោកហ៊ុនសែនជាមួយចិននាំឲ្យលោកហ៊ុនសែនខ្លួនឯងមិនចាំបាច់ខ្វាយខ្វល់ក្នុងការគោរពសិទ្ធិមនុស្សឬក៏អនុវត្តលទ្ធិប្រជាធិបតេយ្យអ្វីទាំងអស់អញ្ចឹងហើយបានជាលោកហ៊ុនសែននឹងបន្តក្តោបក្តាប់អំណាចទៅមុខទៀតតាមតែបំណងរបស់គាត់បាត់ការក្បត់មិត្តភាពជាមួយសហរដ្ឋអាមេរិកនិងការក្បត់កិច្ចសន្យាអំពីការគោរពស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងនាំឲ្យលោកហ៊ុនសែនជួបការលំបាកអ្វីខ្លះដែរបាទ Well I think it's on two levels I think the two levels have to be considered I think one is sort of the level of public opinion and the second one is the legal បញ្ហាលំបាកគឺវាមាន2យ៉ាងទី1គឺទស្សនៈផ្លូវច្បាប់និងទី2គឺទស្សនៈទូទៅរបស់មហាជនឥឡូវយើងនិយាយអំពីទស្សនៈផ្លូវច្បាប់បន្តិចលោកហ៊ុនសែនបានរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរំលោភរដ្ឋធម្មនុញ្ញរំលោភគោលការណ៍ប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងររំលោភសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីអំពីសិទ្ធិមនុស្សសម្រាប់ទស្សនៈទូទៅរបស់មហាជនវិញគឺសហគមន៍អន្តរជាតិនឹងដាក់សម្ពាធលើរបបដឹកនាំរបស់លោកហ៊ុនសែនតាមរយៈការដាក់ទណ្ឌកម្មផ្សេងៗនៅទង្វើដែលគាត់បានធ្វើកន្លងមកpenalties for Hun Sen including possible sanctions at some point depending on what he does បានលោកហ៊ុនសែនត្រូវបានមេធាវីអន្តរជាតិដូចជាលោក Richard Rogers និងលោក Morton Sklar បានប្តឹងលោកហ៊ុនសែនតាមបណ្ដឹងនៃបណ្ដាជនរងគ្រោះទាំងឡាយនៅកម្ពុជាពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ក្នុងនាមលោកជាមេធាវីមួយរូបដែរនោះតើលោកយល់ថាទង្វើរបស់លោកហ៊ុនសែនសព្វថ្ងៃអាចសមល្មមក្នុងការដាក់បន្ទុកបន្ថែមទៀតដល់ករណីរបស់គាត់ដែរទេបាទThe ICC, I think, will probably pay more attention to this because there isn't the kind of
ខ្ញុំគិតថាតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នឹងយកចិត្តទុកដាក់បន្ថែមទៀតលើករណីនេះដោយសារតែពុំមានតុល្យភាពអំណាចនៅក្នុងប្រទេសហើយស្ថានភាពដូចនៅកម្ពុជាសព្វថ្ងៃនេះកាន់តែលើកទឹកចិត្តបន្ថែមទៀតឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិក្នុងការតាមដាននិងឃ្លាំមើលបាទសូមអរគុណច្រើនលោកម៉ាក់ម៉ូស្តិនបាទសូមអរគុណដូចគ្នាហើយជួបគ្នាទៀតនៅពេលក្រោយលោកអ្នកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់លោកតាំង សារដាជាមួយនឹងលោកមេធាវីម៉ាក់ម៉ូស្តិនជំនាញពាក្យបណ្ដឹងបន្ថែមទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC អំពីការធ្វើទុកបុកម្នេញដល់មេដឹកនាំបដិឆັງប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងបណ្ដឹងវិជាស្ថានអន្តរជាតិសហរដ្ឋអាមេរិក NDI ជាដើម សហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសបានសម្ដែងក្តីព្រួយបារម្ភរបស់ខ្លួនយ៉ាងខ្លាំងអំពីការបង្ក្រាបអត់ស្រាកស្រានពីសំណាក់រដ្ឋាភិបាលកម្ពុជាមកលើគណៈបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលក្នុងកិច្ចសន្ទនាអន្តរកម្មជាមួយអ្នករាយការណ៍ពិសេសអង្គការសហជីវជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាលោក Jason Mark តំណាងសហរដ្ឋអាមេរិកបានគូបញ្ជាក់ថាព្រឹត្តិការណ៍នយោបាយដែលបានកើតមានឡើងនៅកម្ពុជាកាលពីចុងខែសីហានិងខែកញ្ញានេះរួមមានការចាប់ខ្លួនមេបកប្រឆាំងលោកកឹមសុខាជាដើមស្ដែងឲ្យឃើញពីតម្រូវការនៃការយកចិត្តទុកដាក់ខ្ពស់ពីសំណាក់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហជីវជាតិមកលើប្រទេសកម្ពុជាបន្ថែមពីលើនេះសហរដ្ឋអាមេរិកក៏បានសម្ដែងក្តីព្រួយបារម្ភរបស់ខ្លួនអំពីការអនុវត្តស្រេចតែអំពើចិត្ត របស់រដ្ឋាភិបាលកម្ពុជាក្នុងការប្រើប្រាស់នៅបទបញ្ញត្តិស្ដីពីការចោះបញ្ជីនិងសារពើពន្ធក្នុងគោលដៅដើម្បីបំផិតបំភ័យបំបិតនិងបណ្ដេញចេញក្រុមអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដោយបានឆ្លុះបញ្ចាំងតាមរយៈការបិទកាសែត The Cambodia Daily, Visual Azizerai និងការបណ្ដេញចេញវិជាស្ថានជាតិប្រជាធិបតេយ្យ NDI ជាដើម ព្រមជាមួយគ្នានេះដែរសហរដ្ឋអាមេរិកជំរុញឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាជាបន្ទាន់ លុបចោលនូវរាល់ការរឹតបន្តឹងនានាមកលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងក្រុមអង្គការសង្គមស៊ីវិលដើម្បីអនុញ្ញាតឲ្យពួកគេអាចបន្តការងារដល់សំខាន់ក្នុងការគ្រប់គ្រងឲ្យមានការបោះឆ្នោតជាតិឆ្នាំ2016ខាងមុខនេះដែលអាចទទួលចិត្តបានដោយឡែកសម្រាប់តំណាងបេសកកម្មអចិន្ត្រៃយ៍នៃចក្រភពអង់គ្លេសប្រចាំអង្គការសហជីវជាតិនៅទីក្រុងហ្សឺណែវ នៅក្នុងកិច្ចសន្ទនាអន្តរកម្មជាមួយអ្នករាយការណ៍ពិសេសអង្គការសហជីវជាតិស្ដីអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានេះដែរចក្រភពអង់គ្លេសក៏បានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាចាត់វិធានការនៅចំពោះមុខនានាដើម្បីធានាឲ្យបាននូវការបោះឆ្នោតជាតិឆ្នាំ2018ប្រកបដោយភាពសេរីយុត្តិធម៌និងគួរឲ្យទុកចិត្តបានសេចក្តីថ្លែងការណ៍របស់ចក្រភពអង់គ្លេសគឺបញ្ជាក់ថា បរិយាកាសប្រកបដោយលក្ខណៈប្រជាធិបតេយ្យមានការគោរពសិទ្ធិមនុស្សពេញលេញនិងជួយបង្កើតសង្គមមួយដែលមានស្ថិរភាពសេដ្ឋកិច្ចរីកចម្រើនល្អនិងការវិនិយោគសម្បូរបែបនៅកម្ពុជាសម្រាប់អ្នករាយការណ៍ពិសេសអង្គការសហជីវជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីរ៉ូណាស្មីតអ្នកស្រីបានអំពាវនាវឲ្យអាជ្ញាធរខ្មែរចាត់វិធានការឲ្យបានច្រើនបន្ថែមទៀតដើម្បីធានាឲ្យបាននូវការការពារសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជា អ្នកស្រីរ៉ូណាស្មីតបានថ្លែងប្រាប់ទៅក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហជីវជាតិនៅឯសម័យប្រជុំលើកទី31នេះថាការធ្លាក់ចុះដុនដាបនៃលំហប្រជាធិបតេយ្យនិងសេរីភាពនៃការបញ្ចេញមតិនៅកម្ពុជាគឺជាកង្វល់ចម្បងមួយរបស់សហគមន៍អន្តរជាតិបាទអ្នកស្រីរ៉ូណាស្មីតក៏បានលើកឡើងនៅក្នុងអនុសាសន៍របស់អ្នកស្រីអំពីតម្រូវការចាំបាច់ឲ្យកម្ពុជាពង្រឹងការការពារនិងលើកកម្ពស់វិស័យសិទ្ធិមនុស្សឲ្យបានពេញលេញនៅទូ
ឆ្នាំ2018ខាងមុខនេះធ្វើឡើងដោយសន្តិវិធីត្រឹមត្រូវនិងប្រកបដោយយុត្តិធម៌ពលគឺពលមានការគម្រាមកំហែងបំផិតបំភ័យណាមួយឡើយហើយត្រូវគោរពឲ្យបានយ៉ាងខ្ជាប់ខ្ជួនតាមកតាបកិច្ចអំពីសិទ្ធិមនុស្សអន្តរជាតិពាក់ព័ន្ធនឹងការបោះឆ្នោតដែលរួមមានដូចជាសេរីភាពនៃការបញ្ចេញមតិការប្រមូលផ្តុំនិងការជួបជុំជាដើមខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនេះកញ្ញាជាទីមេត្រីឥឡូវនេះយើងងាកមកមើលស្ថានភាពរបស់គណៈបកប្រឆាំងវិញម្ដងក្រុមមេធាវីរបស់លោកកំសខាប្រធានគណៈបកសង្គ្រោះជាតិនិងដាក់ពាក្យបណ្ដឹងសារទូទៅតុលាការកំពូលបន្តទៀតដើម្បីប្រឆាំងនឹងដីកាសម្រេចឃុំខ្លួនកូនក្តីរបស់ពួកគេនៅថ្ងៃសុក្រខាងមុខនេះស្លាតូកាលពីថ្ងៃអង្គារទី 26 កញ្ញាបានសម្រេចដំកល់ការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញទុកជាបានការដដែលក្នុងការបន្តឃុំខ្លួនលោកកំសខានៅក្នុងពន្ធនាគារ នឹងគ្មានវត្តមានលោកនៅក្នុងសាវនាការដែលនាំឲ្យក្រុមមេធាវីរបស់លោកកំសខាដើរចេញពីបន្ទប់សាវនាការមន្ត្រីនាំពាក្យសាលាអតតូចាត់ទុកការដើរចេញរបស់មេធាវីពីបន្ទប់សាវនាការនឹងមិនអាចជួយអ្វីដល់កូនក្តីរបស់ខ្លួននោះបានឡើយ
សាឡាតូបញ្ជាក់ថានៅក្នុងដំណាក់កាលស៊ើបអង្កេតសាកសួរឈ្មោះលោកកឹមសុខាមានឋានៈជាជនត្រូវចោតនៅឡើយដូច្នេះការទាមទារឲ្យមានវត្តមានជនត្រូវចោតនៅក្នុងបន្ទប់សាវនាការគឺជាការយល់ច្រឡំដ៏ធ្ងន់ធ្ងរក្រុមមេធាវីលោកកឹមសុខាថ្លែងពេលចេញពីបន្ទប់សាវនាការថាជាគោលការណ៍ច្បាប់ដែលស្របតាមច្បាប់ជាតិនិងអន្តរជាតិកូនក្តីរបស់ខ្លួនត្រូវមានវត្តមាននៅក្នុងបន្ទប់សាវនាការព្រោះលោកកឹមសុខាគឺជាគូភាគីតែមួយគត់ត្រូវដេញដោលនៅក្នុងបន្ទប់សាវនាការពួកគេបន្តថាក្នុងនាមជាមេធាវីការពារសិទ្ធិឲ្យកូនក្តីมันអាចរំលោភសិទ្ធិកូនក្តីខ្លួនបានឡើយដែលជាការខុសនីតិវិធីជនកម្ពុជាចំអកដាក់មន្ត្រីជាន់ខ្ពស់នៃអង្គការសិទ្ធិមនុស្សអ្នកវិភាគរួមទាំងបណ្ដាញផ្សព្វផ្សាយព័ត៌មានផងថានៅស្ងៀមស្ងាត់ពេលដែលមានការចាប់ខ្លួនតំណាងរាស្ត្រអាមេរិកកាលពីពេលថ្មីៗនេះប៉ុន្តែមន្ត្រីជាន់ខ្ពស់នៃអង្គការសិទ្ធិមនុស្សអន្តរជាតិថាការចំអកបែបនេះបង្ហាញថាមន្ត្រីដែលនៅក្បែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានចំណេះដឹងទូទៅនៅមានកម្រិតនៅឡើយបាទពីរដ្ឋធានី Washington លោកមួងណារ៉េតរីកាពិស្ដាជំនាញព័ត៌មាននេះនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ស្នើឲ្យមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានសិក្សាឲ្យបានលម្អិតនិងកំហាស្ដីអ្វីឲ្យរួចតែពីមាត់ព្រោះការនិយាយខ្វះការត្រិះរិះពិចារណាល្អិតល្អន់បែបនេះវានាំឲ្យឃើញពីភាពខ្វះព័ត៌មានគ្រប់ជ្រុងជ្រោយរបស់មន្ត្រីតែប៉ុណ្ណោះ This personand it's typical of the CPP leadership around Hun Sen is simply making nonsensical statements មន្ត្រីរូបនេះជាគំរូនៃមន្ត្រីក្នុងជួរថ្នាក់ដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដែលនៅហែហមលោកហ៊ុនសែនគឺពូកែខាងនយោបាយសម្ដីអត់បានការខំប្រឹងប្រៀបធៀបអ្វីដែលកើតឡើងនៅសហរដ្ឋអាមេរិកទៅនឹងស្រុកខ្មែរបើគាត់មិនចង់ខ្លាយជាមនុស្សខ្វះការយល់ដឹងជាងនេះទៀតទេគាត់គួរបើកមើលគេហទំព័ររបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិផងថាតើអង្គការនេះនិយាយអ្វីខ្លះអំពីបញ្ហាសិទ្ធិមនុស្សនៅសហរដ្ឋអាមេរិកយើងមិនដែលនៅស្ងៀមទេពីសហរដ្ឋអាមេរិករំលោភបទដ្ឋានសិទ្ធិមនុស្សកាលពីថ្ងៃទី19ខែកញ្ញាកន្លងទៅនេះតំណាងរាស្ត្រអាមេរិក3រូបនិងអ្នកណែនាំពាក្យរបស់ក្រុមប្រឹក្សាក្រុងញូវយ៉កផងត្រូវបានចាប់ខ្លួនភ្លាមៗបន្ទាប់ពីពួកគាត់តវ៉ាដោយអហិង្សាមិនព្រមចាក់ចេញពីផ្លូវលេខ5នៅមុខអគាររបស់ Trump ឈ្មោះថា Trump Tower នៅទីក្រុងញូវយ៉កពួកគាត់តវ៉ាជំទាស់ទៅនឹងសេចក្តីសម្រេចរបស់លោកប្រធានាធិបតី Donald Trump ដែលបញ្ជាឲ្យបញ្ជូនកូនកូនរបស់ជនអន្តោប្រវេសន៍ដែលបានធំដឹងក្តីនៅអាមេរិកឲ្យត្រឡប់ទៅប្រទេសដើមរបស់ខ្លួនវិញប្រតិកម្មរបស់នាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិនេះធ្វើឡើងក្រោយពីលោកសុកអេសានកាលពីថ្ងៃទី21ខែកញ្ញាថ្លែងតាមប្រព័ន្ធ Telegram របស់គាត់ដោយចំអកដាក់លោក Brad Adams ដោយហៅលោកថាជាមេខ្លោងសិទ្ធិមនុស្សទៅណាបាត់អស់ហើយមានបើកភ្នែកមើលសិទ្ធិមនុស្សនៅសហរដ្ឋអាមេរិកដែរឬទេដោយអត់ទ្រាំទៅនឹងការឆ្លើយតបមិនទាន់ពេលលោកសុកអេសានបានថ្លែងប្រាប់កាសែតក្នុងស្រុកដែលស្និទ្ធទៅនឹងរដ្ឋាភិបាលលោកហ៊ុនសែននៅថ្ងៃទី24ខែកញ្ញាថែមទៀតដោយម្ដងនេះវាយប្រហាររហូតដល់វិទ្យុអាស៊ីសេរីដែលមិនបានផ្សាយរឿងចាប់តំណាងរាស្ត្រនៅអាមេរិកនេះលោកសុកអេសានត្រូវបានសារព័ត៌មាននោះដកស្រង់សម្ដីថានៅពេលចាប់តំណាងរាស្ត្រនៅកម្ពុជាវិទ្យុអាស៊ីសេរីក៏ដូចជាវិទ្យុនានាផ្សាយឥតឈប់ដោយសង្កត់ធ្ងន់ទៅលើការរំលោភអភិឯកសិទ្ធិសភានិងរដ្ឋធម្មនុញ្ញឥឡូវដល់តែមានការចាប់តំណាងរាស្ត្រអាមេរិកអត់មានលឺការផ្សាយពីវិទ្យុអាស៊ីសេរីនិងវិទ្យុនានាទេនេះបានគេហៅថាវិទ្យុឯករាជ្យនិងមានវិជ្ជាជីវៈមែនតើអស់លោកបណ្ឌិតនិងអ្នកវិភាគនយោបាយមានបានមើលឃើញនិងដឹងពីព័ត៌មានចាប់ខ្លួនតំណាងរាស្ត្រនៅសហរដ្ឋអាមេរិកដែរឬទេបានជាស្កាត់ឈឹងដូចចោលលួចសេះអញ្ចឹងឆ្លើយតបទៅនឹងចំណុចនេះលោក Brad Adams បញ្ជាក់ថាអង្គការរបស់លោកមិនបាននិយាយអ្វីអំពីការចាប់តំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកនោះទេព្រោះករណីចាប់ខ្លួនទាំងនេះវាគ្រាន់តែជាបទល្មើសធម្មតានៃការធ្វើឲ្យកកស្ទះចរាចរណ៍លើដងផ្លូវសាធារណៈតែប៉ុណ្ណោះការចាប់ខ្លួនតំណាងរាស្ត្រទាំងនេះមិនមែនជាការរំលោភបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិនោះទេប៉ុន្តែក្រោមការដឹកនាំរបស់ប្រធានាធិបតី Donald Trump បានរំលោភបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិជាហូរហែដូចជាពាក់ព័ន្ធទៅនឹងជនអន្តោប្រវេសន៍និងជនភៀសខ្លួនជាដើមនៅក្នុងករណីនេះអង្គការរបស់យើងមិនដាល់នៅស្ងៀមនោះទេគ្មាននរណាម្នាក់នៅក្នុងជួររដ្ឋាភិបាលអាមេរិកថាអង្គការយើងនៅស្ងៀមមិនតវ៉ារឿងនេះនោះទេលោកសុកអេសាននឹងសារព័ត៌មានក្នុងស្រុក The Fresh News ដែលបានដកស្រង់សម្ដីរបស់លោកសុកអេសានយកមកផ្សាយបន្តបានហៅតំណាងរាស្ត្រអាមេរិកទាំង3រូបដែលត្រូវបានចាប់ខ្លួននោះ
ថាជាតំណាងរាស្ត្រមកពីខាងគណៈបក្សសាធារណរដ្ឋនិងការពារដោយអភ័យឯកសិទ្ធិក៏ប៉ុន្តែតាមពិតអ្នកទាំងបីអ្នកនោះគឺជាតំណាងរាស្ត្រមកពីខាងគណៈបក្សប្រជាធិបតេយ្យទាំងអស់ហើយតំណាងរាស្ត្រទាំងអស់នៅសហរដ្ឋអាមេរិកពុំមានអភ័យឯកសិទ្ធិដោយតំណាងរាស្ត្រនៅប្រទេសកម្ពុជាទេម្យ៉ាងវិញទៀតពួកគាត់ទាំងអស់ក៏ត្រូវបានបោះលែងភ្លាមៗវិញដែរបន្ទាប់ពីចាប់ខ្លួនភ្លាមត្រង់ចំណុចនេះលោកប្រេតអាដាម
ងកាន់តែជ្រៅសូម្បីតែតំណាងរាស្ត្រនៅសហរដ្ឋអាមេរិកគ្មានអភ័យឯកសិទ្ធិសភាដូចនៅកម្ពុជាក៏គាត់មិនដឹងផងលោកស្នើឲ្យលោកសុកអេសាននិងមន្ត្រីដទៃទៀតមុននឹងហាស្ដីអ្វីជាសាធារណៈនិងតំណាងឲ្យមុខមាត់បាក់បែបនេះគាត់បីសិក្សាព័ត៌មានឲ្យបានល្អិតល្អន់ជាងមុនសិនWell, again, this is his ignorance. There is no immunity in the United States for members of Congress. សម្ដីបែបនេះគឺជាភាពខ្វះចំណេះដឹងរបស់គាត់សមាជិកសភាអាមេរិកគ្មានអភ័យឯកសិទ្ធិសភានោះទេច្បាប់នៅថារដ្ឋអាមេរិកមិនបានផ្ដល់ឋានៈពិសេសណាមួយដល់សមាជិកសភាដោយច្បាប់នៅប្រទេសខ្លះនោះទេបើអ្នកជាសមាជិកសភានៅអាមេរិកហើយបើអ្នកប្រព្រឹត្តបទល្មើសអ្វីមួយសភាអាចចាំបាច់ប្រជុំដល់អភ័យឯកសិទ្ធិរបស់អ្នកដើម្បីឲ្យតុលាការចាត់ការតាមនីតិវិធីតុលាការនោះទេលោក Brad Adams បញ្ជាក់បន្ថែមថាសហរដ្ឋអាមេរិកមានប្រព័ន្ធនីតិរដ្ឋនិងប្រជាធិបតេយ្យរួមទាំងតុលាការមួយយ៉ាងរឹងមាំមិនចាំបាច់មានអភ័យឯកសិទ្ធិការពារសមាជិកសភារបស់ខ្លួននោះទេលោកបន្តថាប្រទេសកម្ពុជាមានប្រវត្តិបង្ក្រាបមតិប្រឆាំងតាំងតែពីសម័យសង្គមរាស្ត្រនិយមនិងសម័យលន់ណុលរហូតដល់សម័យក្រោមការដឹកនាំរបស់លោកហ៊ុនសែនសព្វថ្ងៃលោកបញ្ជាក់ថាការដែលប្រទេសកម្ពុជាមានអភ័យឯកសិទ្ធិសភាគឺដើម្បីការពារតំណាងរាស្ត្រជាពិសេសតំណាងរាស្ត្រមកពីគណៈបកប្រឆាំងកុំឲ្យរងការធ្វើទុកបុកម្នេញនិងចាប់ចងតាមតែអំពើចិត្តពីសំណាក់គណៈបកកាន់អំណាចនិងដើម្បីលើកទឹកចិត្តឲ្យតំណាងរាស្ត្រពីខាងគណៈបកប្រឆាំងមានលទ្ធភាពគ្រប់គ្រាន់និងមិនត្រូវខ្លាចការគំរាមកំហែងនៅក្នុងការបំពេញការងារបម្រើរាស្ត្រម្ចាស់ឆ្នោតរបស់ខ្លួនក៏ប៉ុន្តែជាអកុសលលោកសោកស្ដាយដោយសារតែអភ័យឯកសិទ្ធិសភាត្រូវរងការបំពានយ៉ាងដំណំពីគណៈបកកណ្ដាលអំណាចដដែល Of course it's not a safeguard anymore because CPP simply ignores the two-thirds rule in the Cambodian constitution វិជាការគួរឲ្យសោកស្ដាយអភ័យឯកសិទ្ធិគឺបង្កើតឡើងដើម្បីការពារតំណែងរាស្ត្រប៉ុន្តែឥឡូវតំណែងរាស្ត្រគ្មានអ្វីការពារទៀតទេព្រោះគណៈបកប្រជាជនកម្ពុជាមិនគោរពតាមគោលការណ៍អភ័យឯកសិទ្ធិនេះសហគមន៍អន្តរជាតិចង់ឃើញកម្ពុជាគោរពនីតិរដ្ឋលោកបដិទ្ធមាសនីក៏មិនយល់ស្របនៅក្នុងការចំអកឬក៏ប្រៀបធៀបតែអ្វីដែលអាក្រក់អាក្រក់នៅក្នុងពិភពលោកនោះទេលោកថាមន្ត្រីដឹកនាំប្រទេសកម្ពុជាដែលអួតថាប្រទេសកម្ពុជាជារាជាណាចក្រអច្ឆរិយៈក៏បីធ្វើយ៉ាងណាជួយធ្វើឲ្យប្រទេសមានសន្តិភាពពេញលេញគ្មានការជិះជាន់គៀបសង្កត់គ្នានិងមានឯកភាពជាតិជាដើមបន្ទាប់មកយើងមិនតាន់ដល់ដំណាក់កាលមួយដែលយើងឈានដល់ការឆ្អឹងស្អាងគូហេតុទីនោះទេថាយើងនៅតែយុទ្ធសាស្ត្រក្រជាងគេនៅក្នុងប្រទេសទាំងអស់នៅក្នុងតែរបស់យើងថ្មីថ្មីនេះមន្ត្រីគណៈបកប្រជាជនកម្ពុជាលោកសុកអេសានក៏បានបញ្ចេញសារគម្រាមកំហែងគណៈបកសង្គ្រោះជាតិដោយលោកបានសរសេរថាគណៈបកប្រឆាំងកំពុងតែដើរចូលជុចហើយដោយហ៊ានលើកបដាតវ៉ានៅទូទាំងប្រទេសឲ្យមានការដោះលែងលោកកឹមសុខាជាការតបវិញតំណាងរាជគណៈបកសង្គ្រោះជាតិលោកសុនឆៃថ្លែងតាមអាស៊ីសេរីកាលពីថ្ងៃទី25ខែកញ្ញាម្សិលមិញថាលោកសុកអេសាននិងមន្ត្រីដទៃទៀតគួរតែបញ្ឈប់ការថ្លែងដែលមិនត្រឹមត្រូវនិងបំពានគោលការណ៍សន្និបាតថាគ្មានទោសទៅលើជនណាម្នាក់ដែលតុលាការមិនទាន់រកឃើញថាមានទោសនិងស្នើឲ្យបញ្ឈប់សារគម្រាមកំហែងបែបនេះតទៅទៀតលោកថាពួកគាត់មិនមែនជាត្រីទេពួកគាត់ជាមនុស្សដូច្នេះមនុស្សមិនអាចជាប់ជុចទេលោកសុនឆៃបានស្នើឲ្យលោកសុកអេសានមើលរដ្ឋធម្មនុញ្ញឡើងវិញមុននឹងគម្រាមកំហែងអំពីសិទ្ធិពលរដ្ឋនៅក្នុងការបញ្ចេញមតិលោកសម្ដែងការងឿងឆ្ងល់ថាមូលហេតុអ្វីបានជាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាមានសិទ្ធិអំណាចគ្មានព្រំដែនយ៉ាងនេះខ្ញុំមិនដឹងហេតុផលអ្វីឲ្យអ្នកនាំពាក្យនឹងមានសិទ្ធិអំណាចក្រៅប្រព័ន្ធតុលាការមកចោទប្រកាន់ជនជាតិចោលថាក្បត់ជាតិឬយ៉ាងនេះយ៉ាងនោះនៅពេលដែលតុលាការមិនទាន់យើងចាប់ដើមទស្សនៈការអស់នោះបាទសូមឲ្យអ្នកនាំពាក្យនឹងតាមមើលរដ្ឋធម្មនុញ្ញហើយមើលច្បាប់ទម្លាប់បន្តិចផងទៅបញ្ហានៃការគម្រាមកំហែងអស់របៀបសូមលោកតាឲ្យឈប់ហើយសូមឲ្យលោកតាគោរពទៅតាមគោលការណ៍និងទឹកស្របច្បាប់របស់ពលរដ្ឋខ្មែរស្របតាមរដ្ឋធម្មនុញ្ញផង
មួយសប្តាហ៍មុនការចាប់ខ្លួនលោកកម្មសខាមន្ត្រីគណៈបកប្រជាជនកម្ពុជាលោកសុកអេសានដដែលបានសរសេរនៅក្នុងបណ្ដាញទំនាក់ទំនង Telegram និងផ្សាយបន្តដោយសារព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាលលោកហ៊ុនសែន The Fresh News ដោយឌឺដងសម្ដៅទៅលើក្រុមគ្រួសារលោកកម្មសខាថាអ្នកនយោបាយខ្លះមិនហ៊ានលះបង់ជីវិតខ្លួនឯងទេតែបែរជាហ៊ានលះបង់សាច់ស្រស់និងរូបសម្រស់របស់កូនក្រមុំទៅឲ្យបរទេសដោះដូរទៅនឹងអំណាចទៅវិញតើតើទៅនឹងបញ្ហានេះក្រោយពីមានការចុះផ្សាយរបស់សារព័ត៌មានគាំទ្ររដ្ឋាភិបាលនេះមានការរិះគន់ជាច្រើនពីបណ្ដាញសង្គម Facebook ថាការចោទប្រកាន់របស់អ្នកនាំពាក្យរបស់គណៈបកកណ្ដាលអំណាចទៅលើកូនស្រីរបស់លោកកម្មសខានោះថាជាការមើលងាយស្ត្រីខ្មែរនិងប៉ះពាល់ដល់កិត្តិយសរបស់បុគ្គលឯកជនអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមូសុកហួននៅពេលនោះក៏ចាត់ទុកខ្លឹមសារដែលលោកសុកអេសានថ្លែងបែបនេះថាមិនសមរម្យនោះដែរខ្ញុំយកឃើញថាប្រសាសន៍នៃអេដាមសុខអេសានដែលជាអ្នកនាំពាក្យនៃគណៈបកប្រជាជនកម្ពុជាជាការមើលងាយមើលថោកដល់ស្ត្រីខ្មែរដែលមានជាង7លាននាក់និងគ្រួសារខ្មែរដែលមានកូនស្រីខ្ញុំមានការសោកស្ដាយបំផុតហើយខ្ញុំយកឃើញថាគួរតែបញ្ចប់ទៅក៏ប៉ុន្តែលោកសុខអេសាននៅពេលនោះក៏ប្រកែកថាមិនបាននិយាយប៉ះពាល់ស្ត្រីណាម្នាក់ឲ្យចំឈ្មោះនោះទេលោកថែមទាំងចោតអ្នកដែលហ៊ានថាឲ្យលោកដូចនេះថារំលោភសិទ្ធិសេរីភាពបញ្ចេញមតិរបស់លោកខ្ញុំមិនបញ្ចេញមតិរបស់ខ្ញុំខ្ញុំមានធ្វើប៉ះពាល់ដល់កិត្តិយសណាណាអត់ផងខ្ញុំអត់មានដៅលើអង្គការបុគ្គលណាផងប៉ុន្តែឯងទៅលើសកម្មភាពការដែលចេញផ្សាយដោយសំស្បស្បាយមួយចំនួនគឺយើងឃើញហើយថាមានការខុបខិតរវាងជនបរទេសទៅជាមួយកូនក្រុមអ្នកនយោបាយដើម្បីចង់ផ្ដួលរំលំធ្វើបដិវត្តន៍ពណ៌ផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់នៅកម្ពុជាចំណាយឯលោកបណ្ឌិតឡាមងហាយឯណោះក៏យល់ឃើញថាការដោះដូរកូនដើម្បីអំណាចដែលលោកសុកអេសានបានលើកឡើងដូច្នេះគឺមិនទំនើបនោះទេហើយវាជ្រុលហួសពីព្រំដែនសីលធម៌ចំណាយឯលោកបណ្ឌិតមាសនេះលោកដូចជាមិនភ្ញាក់ផ្អើលទៅនឹងទម្លាប់មនុស្សខ្មែរមួយចំនួនដែលពេលខ្លួនឯងខុសមិនទទួលខុសត្រូវខ្លួនឯងទេតែបែរជាទៅបន្ទោសអ្នកដទៃជំនួសទៅវិញហើយការធ្វើអីខុសពាក្យថាសុំទោសនោះគឺខ្មែរមិននិយាយប្រើទេមិនទៅបោះទេទេបាទតាមនានិយាយពីសុំទោសគឺថានឹងគឺបាក់បាក់មាត់ហ្នឹងណាយើងវាប្រធមមួយដែលយើងបន្តរស់នៅក្នុងបែបនេះអញ្ចឹងទៅមិនសូវជាមានការអត់ឱនទៅឲ្យធ្វើប្រហែលទេហើយគឺថានេះវាជាបច្ច័យមួយដែលធ្វើឲ្យខ្មែរយើងបែកបាក់គ្នាទីរងហើយនោះអាស៊ីសេរីព្យាយាមទូរស័ព្ទសុំការបំភ្លឺពីលោកសុកអេសានជាច្រើនលើកនិងច្រើនថ្ងៃជាប់គ្នាក៏ប៉ុន្តែទូរស័ព្ទចូលគ្មានអ្នកទទួលយើងនឹងព្យាយាមទូរស័ព្ទទៅលោកសុកអេសានរហូតទទួលបានការឆ្លើយតបអ្នកវិភាគយល់ឃើញរួមគ្នាថានៅក្នុងពេលស្ថានភាពនយោបាយដែលកំពុងតែតានតឹងខ្លាំងយ៉ាងដូច្នេះអ្នកនយោបាយគប្បីនាំគ្នាកាត់បន្ថយវោហារសាស្ត្រការឌឺដងឡងសម្ដែងការប្រមាថផ្សេងៗហើយរួមគ្នាបង្កបរិយាកាសឲ្យវិលទៅរកភាពល្អវិញដើម្បីលើកទឹកចិត្តដល់ពលរដ្ឋឲ្យនាំគ្នាទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នានិងរៀបចំឲ្យមានដំណើរការបោះឆ្នោតមួយដែលមានការប្រគល់ប្រជែងពីគ្រប់គណៈបកនយោបាយឲ្យមានភាពស្មើគ្នាដើម្បីឲ្យការបោះឆ្នោតជាតិនាពេលខាងមុខមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌